យើងមានផ្លូវពីរឲ្យលោកជ្រើសរើសត្រឡប់ទៅជាជាងធ្វើការងារធម្មតាសុខសាន្តអស់មួយជីវិតមិនទៅសមរភូមិជារៀងរហូតធានាថាគ្មានទុក្ខគ្មានព្រួយប្រងបានចង់ផ្លូវទី2ប្រើវិធីជ្រើសរើសកងទ័ពតែយើងសូមនិយាយពាក្យអក្រក់ជាមុនកុំសង្ឃឹមមន្ត្រីទីចាត់ការផ្ទៃក្នុងកុំសង្ឃឹមអ៊ូចុងស៊ីនកុំសង្ឃឹមយើងពីព្រោះគ្មានណាអាចជួយដល់លោកទេនេះគឺជាផ្លូវឯកោទូមង្គមសូមអរព្រគុណព្រះអង្គមិនបាច់ទេបញ្ចឹងសូមព្រះអង្គកំណត់ថ្ងៃខែប្រមូលកងទ័ពក្រាបទូលហើយថ្ងៃកំណត់កាន់តែពិបាកថែមទៀតរឿងណាពិបាកបំផុតពេលនេះព្រះអង្គបានធ្វើរួចហើយក្នុងនាមជាមន្ត្រីសពក៏ត្រូវតែធ្វើដែរយើងទុកពេល4ខែឲ្យលោក3ខែទុំគុំសុំតែ3ខែទេគឺគ្រប់គ្រាន់ហើយហ្វុងប៉ៅក្រាបទូលធ្វើការងារធំត្រូវការរៀងកាយរឹងមាំប្រទានយិនសិនកូរ៉េពីដើមព្រមទាំងឲ្យថ្នាំគួយលីងដើម្បីឲ្យគេថែខ្លួនថ្ងៃក្រោយមានកូនចៅច្រើនទទួលព្រះរាជបញ្ជាអរព្រះគុណព្រះអង្គទូមង្គមសូមថ្វាយមង្គមលាពុកអូចុកសៀតទៅហើយក៏ទៅទាំងយប់គឺទៅជឿជាងអាយបិទចាំបាច់ធ្វើមុខកយោទីអូចុកសៀតជាសិស្សរបស់យើងហើយក៏ជាចៅវាយខេត្តនេះខេត្តទាំងពីរពុកគេធ្វើឲ្យពុកពិបាកចិត្តតែពុកបាច់ជាលើកទឹកចិត្តគេពុកដូចជាយកយល់លើគេពេកហើយតើឯងមានដូចចាំកាលពីយប់វិញពាក្យចុកក្រោយដែលអ៊ូចុកសៀននិយាយថាម៉េចទីនិយាយតែរឿងនៅខេត្តរឿងអីព្រះរាជាយករឿងនៅក្នុងប្រទេសប្រាប់គេនោះឯងយល់ខុសហើយសង្គ្រាមកំពុងផែធ្វើឲ្យព្រះរាជាមានជំនឿជឿជាក់ជាងមុនច្រើនណាស់ក្នុងដំណាក់កាលនេះអ្នកដាក់ដោះស្រាយតំបន់បូពាបាននោះបានន័យថាជាមនុស្សរបស់ខ្លួនបើដោះស្រាយមិនចេញម្នាក់នឹងត្រូវតែឃ្លាតឲ្យបានឆ្ងាយរីឯអ៊ូចុងសៀនមិនយកពាក្យនោះនិយាយប្រាប់ឯងគឺជាការគួសមព្រះជាប្រាប់គេហើយចំពោះលោកម្ចាស់យានសុកគួរទៅត្រូវតែទៅគាត់ចាស់ហើយកូនប្រុសដែលអត់បានការរបស់គាត់ចេះតែបិទចុកបិទជូលគាត់យើងបារម្ភគាត់ចាស់ទៅបាត់បង់កិត្តិយសរឿងរ៉ាវប្រែប្រួលមនុស្សក៏ប្រែប្រួលដែរបពុស៊ីជាខ្លាំងជាមុនច្រើនណាស់ចំដែកឪពុកឯងក៏កាន់តែចាស់ទៅអ៊ូចុងសៀនឈីឈីគួងពួកគេក៏កាន់តែគៀករវល់កណ្ដាលនៃអំណាចរីឯឯងឯងដឹកទីឯងក្អេកក្អាងពេកពុក
បើសិនជាខ្ញុំមិនខំតស៊ូនឹងខាងក្រៅតើពុកអាចសំណំនៅក្នុងផ្ទះធ្វើជាមនុស្សល្អបានទេតាំងពីយូរលោកមកហើយក្នុងនាមជាមន្ត្រីត្រូវយល់ពីរឿងឲ្យបានច្បាស់មាន3គឺសត្រូវគ្នាឯងនឹងមិត្តឯងនិយាយទៅមើលសម្រាប់ឪពុកកូនយើងទាំងពីរអ្នកណាជាគ្នាឯងអ្នកណាជាសត្រូវអ្នកណាជាមិត្តហើយពុកណែនាំទៀតហើយខ្ញុំមិនចង់និយាយហើយក៏មិនចង់ស្ដាប់ដែរឯងមិននិយាយបានប៉ុន្តែឯងត្រូវតែស្ដាប់សត្រូវធំបំផុតគឺចៅសមុទ្របន្ទាប់មកគឺប៉ពួកស៊ីជាចៅជីចិនទាំងឡាយរីឯមិត្តថ្វីត្បិតក្នុងលោកនេះធំណាស់គឺមានតែអ៊ូចុកសៀនម្នាក់ប៉ុណ្ណោះទោះសារយានយើងមិនសឹកគ្រប់ទីកន្លែងរឿងអីមានតែអ៊ូចុកសៀនដែលជាមិត្តល្អនោះតាមខ្ញុំយល់អ៊ូចុកសៀនគឺជាមិត្តរបស់មន្ត្រីរាជការយ៉ាងហោចណាស់ក៏ 40% ជាគ្នាឯងដែរយើងជាសោកគ្មានមិត្តទេកុំភ្លេចអត់សោះពីមុនអត់មានឥឡូវគឺមានថ្ងៃក្រោយក៏គ្មានជារៀងរហូតបើសិនជាថ្ងៃដាក់មួយពួកយើងដួលហើយតើឯងជឿទេអ្នកដែលស្ទុះមុនគេយកដីបង្កប់ពីលើយើងនោះហើយគឺជាគ្នាឯងដែលឯងនិយាយនោះក្នុងចិត្តពួកគេគឺមានតែអំណាចមានតែប្រាក់ឯងមើលសត្រូវរបស់យើងទៀតទៅមើលក៏មើលស្រាលអ្នកទាំងនោះឲ្យសោះពួកគេប្រៀបដូចជាមនុស្សឋាននរកខ្យល់បក់មិនចេះដួលរលំរត់ទៀតបាញ់ក៏មិនចេះស្លាប់ពួកគេកាន់តែខ្លាំងទៅខ្លាំងទៅនៅក្រំបិលលឺតែនេះពុកពេញចិត្តតែអ៊ូចង់ស៊ីម្នាក់តែប៉ុណ្ណោះពីព្រោះអ៊ូចុកសៀនមានចិត្តបើសិនជាចិត្តគេមិនយល់ដល់គ្រូនឹងសិស្សគេប្រកាសជាចោះចូលជាមួយនឹងស៊ីជាឯងមិនអូទាញគេហើយបែរជាច្រានគេទៅអ្នកប្រឆាំងយើងឯងកំពុងតែជីកផ្នូរសម្រាប់កប់ខ្លួនឯងរួចតែបំផ្លែទីយើងចាស់ហើយថ្ងៃក្រោយត្រូវពឹងទៅលើឯងមើលការខុសត្រូវគ្រូសាដល់ពេលនោះស៊ីជាក៏នៅចាងជីចិនកំពុងថាត់នៅវិញក្មេងបើឯងគ្មានមិត្តទេឯងបានស្អីបងប្រជែងទៅឯងកសាកងតបមិនបាច់ឲ្យយូរមើលទាំងអស់ទេរឿងតូចតាច់ដោះស្រាយខ្លួនឯងទៅរឿងឈីជីគង់ជារឿងធំឬមួយជារឿងតូច
ព្រះរាជាកំណត់ពេល3ខែទៅឈីជីគុងឲ្យវឹកវើនកងទ័ពថ្មីបើវឹកវើនបាននឹងលើកស្ទួយដល់គេបើវឹកវើនមិនបានល្អនោះដូចជាព្រះរាជាបញ្ជាប្រហារជីវិតអញ្ចឹងក្នុងសារនេះកំពុងតែនិយាយពីរឿងជ្រើសរើសកងទ័ពអាយរ៉ូប្រភពទ័ពអគីបានហើយនៅតំបន់ណាចិញ្ចឹមមនុស្សនៅទីនោះជឿជាងធំណាស់ខុសពីតំបន់ផ្សេងផ្សេងទំនៀមទម្លាប់មិនដូចគ្នារបាយការណ៍ទាំងនេះគឺយូរឆ្នាំមកហើយតាមរបាយការណ៍បញ្ជាក់មានកងទ័ពខ្លះទទួលបានមានកងទ័ពខ្លះទៀតគឺមិនអាចទទួលបានជាដាច់ខាតធ្វើយ៉ាងនេះគឺទុកពេលឲ្យឈីឆ្កួងបានយូរបន្តិចភញសាបន្ទាន់ទៅខាត់ជួយជាងទៅបាទចុះចុះចុះលោកម្ចាស់ឈីថានេះបានចាក់ឯងមកទីនេះគឺអ្នកនាងធំណាគាត់បារម្ភពីលោកឲ្យខ្ញុំនៅទីនេះចាំទទួលលោកទៅជំរុំវិញលោកម្ចាស់ឈីមិនអីទេខ្ញុំមិនអីទេខ្ញុំប្រាប់ឯងពីដំណឹងល្អមួយប្រងយកដោយសារតានាងដែរបើគុំតានាងយកប្រាសនទៅថ្វាយព្រះអង្គខ្ញុំប្រហែលជាមិនអាចត្រឡប់មកវិញបានទេបើថាអរគុណគាត់តែអរគុណលោកស៊ីគាត់ជាអ្នកនឹកឃើញវិធីនេះណែតាមពិតនេះជាសំណាងល្អក្នុងសំណាងអាក្រក់ដែរព្រះជាមិនត្រឹមតែលើកដែងទោសឲ្យបងហើយអនុញ្ញាតឲ្យបងវឹកវើនកងទ័ព 3,000 អ្នកទៀតពិតជាល្អមែនប្រហែលមិនយូរប៉ុន្មានទេពួកយើងមានបងប្អូន 3,000 អ្នកអមែនហើយកងទ័ព 3,000 អ្នកត្រូវជ្រើសរើសយ៉ាងណាបងហាត់យ៉ាងណាទៅបងនិយាយទៅណែការជ្រើសរើសកងទ័ពទោះខ្ញុំជាអ្នកគិតគូរចំណែកនាងជាអ្នកបង្ហាត់កងទ័ពទៅប៉ឹងខ្ញុំទៀតហើយជាការពិតណាលើនេះប្រកុលទូនីតិឲ្យនាងមួយថ្ងៃក្រោយបង្ហាត់កងទ័ពគឺមានសិទ្ធិពិតប្រកបបងបានន័យថាតែងតាំងឋានៈមកខ្ញុំមែនទេអឺជាឋានៈហើយក៏មិនមែនជាឋានៈដែរបានន័យថាម៉េចទៅនោះគឺជាអ្នកគ្រប់គ្រងគ្រប់គ្រងអឺឯឡូវនេះខ្ញុំជាអ្នកគ្រប់គ្រងហាញ់តាមិនដូចគ្នាទេអ្នកដតីមិនអាចហៅនេះជាអ្នកគ្រប់គ្រងបានតែខ្ញុំអាចហៅនេះថាជាអ្នកគ្រប់គ្រងបានបាននិយាយនេះបានន័យថាម៉េចនឹងណែណែពាក្យថាអ្នកគ្រប់គ្រងនេះបងឯងនេះទៅរាជធានីត្រឡប់មកវិញចេះលេងសើចច្រើនណា
អញ្ចឹងខ្ញុំទៅវិញសិនណាខ្ញុំមិននៅទៀតទេអឺណ៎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 នៃរបស់ខ្ញុំបាននិយាយចំទៅខ្ញុំចង់នាងជួយគ្រប់គ្រងគ្រួសារខ្ញុំមកបើកកតខ្ញុំឯកភាពប៉ុន្តែរឿងផ្សេងផ្សេងខ្ញុំត្រូវតែពិចារណាសិនតែចាំមើលបងធ្វើយ៉ាងម៉េចសិនអូមកហើយបោះហើយបោះហើយអាយយមកតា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 អត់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 គឺព្រះរាជាព្រះអនុញ្ញាតឲ្យលោកម្ចាស់ឈីវឹកវឿនកងតបថ្មីពួកយើងនឹងខ្លាយទៅជាកងតបជម្រើសកាន់តែខ្លាំងថែមទៀតឡូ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 រីឯរឿងល្អទី3ឆាប់និយាយទៅអើលោកម្ចាស់ឈីយើងនេះទីបំផុតតាមរកអ្នកគ្រប់គ្រងគ្រួសារឃើញហើយឡូអាចារ្យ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 តាមបញ្ជាអាចារ្យណាឡូឡូអាចារ្យដាក់ទីនេះសិនចុះលោកអូជីសូមអបអរសាទរអបអរសាទរសូមអរគុណលោកបងហើយខ្ញុំជំនួសលោកអាចារ្យអ៊ូចុងសៀនបានយកចំណងដៃជួយអ្នកទាំងពីរគួរសំពេហើយអីអ្វីត្រូវទទួលគឺទទួលទៅចំណងដៃនេះដូចជាគឺអាចតន់ពេលវេលាបែបនេះថ្ងៃនេះជាថ្ងៃមង្គលពេលវេលាមកដល់ហើយឆាប់ចាត់ការឲ្យឆាប់ទៅសូមអរគុណលោកម្ចាស់អ៊ូរឿងជ្រើសរើសកងតបថ្មីខ្ញុំនឹងប្រឹងអស់លទ្ធភាពលោដាពេលវេលាល្អមកដល់ឡោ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 
ថ្វាយបង្គំទេវតាថ្វាយបង្គំឪពុកម្ដាយប្រពន្ធគ្រប់គ្នាទៅវិញទៅមកThank you.
បងជួយខ្ញុំរឿងមួយបានទេនិយាយមកចុះយកភួយរបស់ខ្ញុំសង្កត់លើភួយបងតើអូណែរួចហើយធ្វើចឹងបានឯថាម៉េចនេះជាច្បាប់ទម្លាប់ចាស់រាត្រីមង្គលការភួយរបស់អ្នកណានៅលើអ្នកនោះគឺជាអ្នកមានសិទ្ធិនៅក្នុងគ្រួសារជាអ្នកគ្រប់គ្រងបងយល់ទេមកកាទេទៅតែធ្វើអញ្ចឹងមិនបានទេមិនបានទេមិនបានទេធ្វើចឹងនៅពីលើអីមិនបានទេអីមិនបានទេឈឺជាគងអូយហើយភួយអូននៅពីលើភួយបងធ្វើយ៉ាងនេះត្រឹមត្រូវប៉ុន្តែអ្នកគ្រប់គ្រងត្រូវមានរូបរាងជាអ្នកគ្រប់គ្រងខ្ញុំដឹងថាបងកំពុងតែគិតអីបងមានគិតអីទេជ្រើសរើសតបអូននិយាយចឹងបងក៏ពិបាកចិត្តដែរមានអីពិបាកចិត្តលោកស៊ីបាននិយាយហាញតាលោកម្ចាស់អូផ្ញើចំណងដៃឲ្យពួកយើងគឺសម្រាប់ឲ្យបងចំណាយលើការជ្រើសរើសតបថ្មីជឿចាំងធំណាស់ឬកងតប3000អ្នកគង់តបានទេបើបងមានប្រាក់រឿងអីជ្រើសរើសមិនបាននោះនេះមិនជាបញ្ហាប្រាក់ទេម្ចាស់នេះជាអ្វីគឺផែនទីតើអូនយល់យ៉ាងម៉េចខ្ញុំគិតថាជ្រើសរើសតបនៅទីនេះថាដូចទៅកងតបត្រូវតែក្លាហានកន្លែងនេះមានប្រជារាស្ត្រច្រើនណាស់ស័ក្តិសមនឹងកងតបជាទីបំផុតលោកម្ចាស់ថ្ងៃមង្គលការនៅគិតគូកិច្ចការប្រទេសជាតិមិនសរសើរមិនបានមែនលោកម្ចាស់កុំសើចខ្ញុំណានៅថ្ងៃមង្គលការខ្ញុំនិងប្រពន្ធខ្ញុំនិយាយពីរឿងជ្រើសរើសកងតបចាងជីចិនគិតច្បាស់ជាងឯងក្នុងសម្បត្តិនិយាយថាមិនត្រូវប្រើកងតបសៅទីងតាមដែលយើងយល់យល់ល្អក៏ប្រើកងតបជឿជាងអីលោកម្ចាស់និយាយនេះដូចជាអស់សង្ឃឹមពេកហើយមិនមែនយើងអស់សង្ឃឹមទេឯងយល់ថាកងតបសៅទីងអាចប្រើបានទេឯងយល់ថាកងតបនៅជឿជាងអាចវឹកវឿនបានទេសំខាន់លើយើងជាអ្នកធ្វើអត់ប្រយោជន៍ទេបើកងតបជឿជាងអាចបង្ហាត់បានល្អបង្ហាត់តាំងពីយូរមកហើយយល់ល្អទៅជ្រើសរើសនៅខេត្តផ្សេងទៅព្រះអង្គបានកំណត់ពេលវេលារួចទៅហើយបើសិនជាដល់ពេលកំណត់ធ្វើមិនបានទេឲ្យយើងទៅអង្វរព្រះអង្គទៀតមែនទេលោកម្ចាស់ជឿជាងគឺជាតំបន់ដែលពួកចាំងសមុទ្រអុកឡុកខ្លាំងជាងគេកងតបក្នុងស្រុកមិនប្រើបានជាប្រើកងតបឆ្ងាយដូចជាមិនសមហេតុផលទេម្យ៉ាងទៀតខេត្តជឿជាងទៅមូលរឿងឯខ្វះកងតបនោះបានហើយបានហើយយើងនិយាយមិនឈ្នះឯងទេបើឯងមិនស្ដាប់យើងយើងក៏មិនចង់និយាយវិញឆ្ងាយដែរឯងដើររកខ្លួនឯងចុះអរគុណលោកម្ចាស់អ្នកលោកម្ចាស់មានរឿងមួយទៀតខ្ញុំគិតថាសុកស៊ីងហឺក៏ជាកន្លែងមួយដ៏ល្អដែរហើយនេះខ្ញុំចង់កសាងជំនុំវឹកហាត់នៅស៊ីងហឺតើលោកម្ចាស់យល់យ៉ាងម៉េចដែរឯងគឺជាអ្នកគ្រប់គ្រងកងតបថ្មីរឿងបែបនេះចាំបាច់សួរយើងធ្វើអីឯងចង់សុំប្រាក់មែនទេកសាងកន្លែងវឹកហាត់ត្រូវការចំណាយប្រាក់ខាងក្រោយជ្រើសរើសកងតប
ប្រាក់អាវុធស្បៀងមិនអាចខ្វះមួយណាបានទេប្រាក់នៅស្បៀងរបស់រាជការរហូតដល់ពេលនេះនៅតែមិនទាន់មកដល់ទៀតឯងបាយជាមន្តីពីយើងទៅហើយឯងស្មានថាយើងជាមហាសទ្ធិសូមអរគុណលោកម្ចាស់ប្រាក់នៅស្បៀងសង្ឃឹមលើលោកម្ចាស់ហើយឥឡូវនេះខ្ញុំនឹងទៅសុកស៊ីហើយជាបន្ទាន់នេះសិនហើយតើយើងស្រុកស៊ីហើពីខែក្រោយមកពីថ្ងៃតទៅសុកស៊ីហើគឺជាជំរំធំរបស់កងទ័ពយើងហើយហេយ៉ាក្រុមនេះក្រាន់បើតែកងទ័ពម្នាក់ក៏គ្មានដែរហើយរឿងមិនគួរនិយាយកុំនិយាយឲ្យលោកម្ចាស់ឈីសម្រាប់ពីបីថ្ងៃសិនទៅអ៊ូសៅយិនជំរំកងទ័ពថ្មីទ័ពម្នាក់ក៏គ្មានថ្ងៃក្រោយនៅក៏មិនសុខដែរឯងនេះនិយាយស្អីហ្នឹងអ្នកទាំងពីររបស់ស្បែកមែនទេអ្នកស្រីថ្មីពិតជាកាចមែនមែនហើយនិយាយកាប់ប៉ុតទៅខ្ញុំគិតថាគួរតែតាមរកគេសិនអូណាថាន់ជូលីព្រមនិយាយរកយើងទេលោកម្ចាស់ចៃឆាងយើងបានផ្ញើសម្បត្តិទៅឲ្យបងមួយច្បាប់មិនបាច់បងចំណាយពេលច្រើនទេប៉ុន្តែទោះយ៉ាងណាគាត់នៅក្នុងរាជធានីដែរឋានលន់ស្គាល់ច្បាស់ពីច្បាប់ទម្លាប់ប្រជារៀននៅក្នុងស្រុកសួរគាត់ក៏មិនខកចិត្តដែរមែនទេអរគុណអូនដែលបានជួយរំលឹកឈើអើយខ្ញុំសុំចាញ់ហើយមិនដែលឃើញលោកម្ចាស់ឈីស្ដាប់ប្រកបយ៉ាងនេះទេអាចអត់ដឹកអីបែននេះហើយជាចរិតមហាបរោះមិនមែនដូចឯងនៅលើអញ្ចឹងទេខំរៀនទៅពួកឯងកុំចេះតែនិយាយទៀតពួកយើងចូលក្រុងចាចូលក្រុងតើលោកបងមានវិធីអីល្អទេតាមខ្ញុំយល់ហើយយាកក៏បានដែរអញយល់សោះហើយយាកបានកងតបបានទេនិយាយត្រង់តែចោះនៅហើយយាកទទួលកងតបបាននោះគឺដល់ក្នុងជំរំខ្ញុំម្ដងនេះខ្ញុំចង់ទលាញដៃក៏ទលាញដៃមិនបានដែរខាត់ជួយចាំងធំយ៉ាងនេះមិនអាចរើសកងតប3000អ្នកបានឬមួយថាត្រូវកងតបនៅខែផ្សេងទៀតជីគូពេលបង្ហាត់កងទ័ពថ្មីនៅសល់តែមួយខែទៀតតែក៏មិនអាចបង្ខំពេកបានដែរម្ល៉េះឲ្យទៅរកកន្លែងផ្សេងទៅមើលមកដល់នេះប្រហែលជាមិនធ្វើឲ្យយើងខកចិត្តយើងក៏គួរតែសាកល្បងទៅតាមរកតទៅទៀតអកណ្ដាសូវយ៉ាត់កដៅដអរគុណដអរគុណលោកអង្យតាថានេះក៏មានដែរណាអរគុណអរគុណហើយយ៉ាត់កដៅយ៉ាត់កដៅខ្ញុំហៅខ្ញុំហៅអរគុណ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 ហើយអរគុណហើយអរគុណណែនណែនយកបន្តបានចូលមកអរគុណប្រយ័ត្នកដៅណាហ្នឹងយកទៅយកទៅណាយកទៅ
ហូបទៅអរគុណអរគុណហើយមិនបានចាក់ឲ្យមិនហូបទុកឲ្យឪពុកម្ដាយរបស់ខ្ញុំតាពួកគាត់ណៃណារកពួកគាត់អត់ឃើញទេបើចឹងឲ្យហូបទៅហូបទៅណាជីគួងដល់លបៃខ្ញុំមិនច្រឡំទេមែនទេគឺខ្ញុំនឹងហើយសូមគោរពអ្នកស្រីលោកមេតបជីតស៊ូដើម្បីប្រជារាស្ត្រនៅខេត្តជីជាងបណ្ដឹងចៅសមុទ្រឥឡូវនេះទៅតែរៀបការថ្មីថ្មីមិនបានផ្ញើចំណងដៃសូមអធិស្ឋានផងធ្លាប់តែលើកនិយាយថាគ្រួសារថាបានចំណាយប្រាក់យ៉ាងច្រើនដើម្បីជួយដល់ប្រជារាស្ត្ររងគ្រោះខានីបានជួបពិតជាគួរឲ្យសរសើរមែនប្តីខ្ញុំគឺជាអ្នករកស៊ីជាមនុស្សតូចតាចមិនដូចជាលោកមេតបឈីគឺជាមេតបធំតស៊ូនៅសមរភូមិមកពិតជាបានបនធំណាស់ខ្ញុំចង់សួរលោកមេតបថាតើពេលណាអាចបោះសម្អាតចោលសមុទ្របានពេលណាទៅប្រជារាស្ត្រនឹងបានសុខរហូតគួរឲ្យខ្មាស់គេណាស់រយៈពេលយូរឆ្នាំហើយពួកចោលសមុទ្រនៅតែធ្វើបាបប្រជារាស្ត្រអ្នកសៃសួរថាពេលណាទើបចាប់ខ្ញុំឆ្លៃមិនចេញទេហើយក៏មិនហ៊ានសន្យាពីអ្វីដែលខ្ញុំមិនទាន់បានធ្វើដែរខ្ញុំលាសិនហើយសូមឲ្យបានសោះរត់ទេអ្នកនាងចង់ស្ដាប់ហ៎បើសិនជាឯងមិននិយាយយើងប្រាប់ឯងតែម្ដងចុះបើសិនជាឯងសោកចិត្តឯងចាត់ទុកយើងជាអ្នកនាងសិនចុះប៉ុន្តែយើងមិនចាត់ទុកខ្លួនឯងជាអ្នកនាងសិនបានទេពេលនេះយើងគឺជាអ្នកស្រីថាង
ឥឡូវនេះគាត់ក៏មិនមែនជាអ្នកកំឡោះដឹងតែពីសបាយដូចកាលពីមុនដែរគាត់គឺជាមេតបធំហើយក៏រៀបការរួចហើយដែរខ្ញុំគ្រាន់តែមិនអស់ចិត្តពិបាកចិត្តជួអ្នកនាងអបាយបៃក្នុងលោកនេះតែងតែមានការព្រួលប្រែរឿងទាំងអស់នេះវាកន្លងផុតទៅហើយរីឯអ្នកនាងសិននៅកាលពីមុនក៏បានកន្លងផុតដែរឯលើនេះគឺអ្នកស្រីថាងឯងកុំយំលោកបេតបតើលោកជាអ្នកណាលោកគឺជាលោកបេតបឈីជីគូបែបទេពិតមែនហើយតើលោកជាអ្នកណាខ្ញុំគឺជាបេការរបស់លោកម្ចាស់ថាកសៀតជឺទៅទូតបញ្ជាពីលោកម្ចាស់នៅទីនេះរកចាំលោកបេតបឈីសូមជួយលោកបេតបឈីទៅសម្ដេចសម្ដាលខ្ញុំមិនគួរសារធម្មតាស្គាល់គ្នាណាមួយមានការរវល់ខ្ញុំមិនចង់រំខានលោកម្ចាស់ថាងទេហេលោកបេតបឈីខ្ញុំគ្រាន់តែជាអ្នកដកពាក្យលោកម្ចាស់ខ្ញុំថាមានការចាំបាច់ពិភាក្សាជាមួយលោកនេះគឺជាពាក្យពិតបានចាំខ្ញុំធ្វើតាមសំណពរចុះលោកនាំផ្លូវទៅបាទសំជឿនលោកប្ដីតើលោកប្ដីអញ្ជើញអ្នកណាមកផ្ទះយើងនឹងអោះជាអ្នកក្រាំម្នាក់អូនគួយលេងសិនចុះចិត្តមកដល់ហើយលោកបេតបឈីមកដល់ហើយសពជឺលោកមិនតបឈីធ្លាប់លឺឈ្មោះលោកយូរហើយខ្ញុំគឺឋានសិទ្ធជឺនៅថៃជើសួស្ដីអោះនាងជាប្រពន្ធខ្ញុំសិនការពិតពួកយើងធ្វើអ្វីអ្វីដើម្បីប្រជារាស្ត្រលោករ៉ូស៊ីខ្ញុំធ្វើសឹករឿងដែលខុសគ្នាគឺខ្ញុំទទួលប្រាក់ពីរាជការចំណែកលោករ៉ូស៊ីចំណេញតែខ្លួនឯងមិនអាចប្រៀបជាមួយលោកបានទេស្រាប់ពេញទី2នេះខ្ញុំចាក់ជូនលោកបងខ្ញុំជាអ្នកហូបមុនខ្ញុំមានការចង់និយាយនៅពេលដែលលោកមេតបឈីស្ដាប់បានរួចហើយពីសាស្រាពេញទី3ស្រេចចិត្តសំជឿនចុះឮថាលោកពេលនេះកំពុងតែស្មុគស្មាញពីបញ្ហាជ្រើសរើសកងទ័ពថ្មីតែមិនដឹងថាប្រភពកងទ័ពរកឃើញហើយគួរស្ដាយណាមិនតរកឃើញ
មនុស្សទាំង3ក្រុមកំពុងតែត្រៀមហើយកណាត់សោត500កៃនិងស្បៀងសម្រាប់សាលាស្រុកថៃជើព្រមទាំងប្រាក់ខែមន្ត្រីប្រចាំស្រុកឃ្លាំងប្រាក់មិនទាន់មានប្រាក់គ្រប់គ្រាន់ទេតើត្រូវដោះស្រាយយ៉ាងណាអូនយល់យ៉ាងណាខ្ញុំគិតថាកណាត់សោតនៅបៃជើអាចបញ្ជាពេលបន្តិចបានប៉ុន្តែប្រាក់សម្រាប់មន្ត្រីរាជការត្រូវតែឲ្យទៅពួកគេរីឯស្បៀងរបស់លោកម្ចាស់ឋានដែលកក់ទិញនោះបងសរសេរសម្បត្តិសួរគាត់មើលតើយកមកធ្វើអីទៅមិនចាំបាច់សួរលោកម្ចាស់ឋានទេគាត់ជាមន្ត្រីមូលដ្ឋានគាត់មិនចង់ឲ្យយើងចំណាយប្រាក់ទៅជួយប្រជារាស្ត្របើសិនជាគាត់ត្រូវការទិញយើងលក់តម្លៃថោកឲ្យទៅគាត់នោះក៏ជាស្បៀងសម្រាប់ឧបត្ថម្ភដល់ប្រជារាស្ត្រដែរបានហើយខ្ញុំទៅប្រាប់អ្នកកាន់បញ្ជីឈីឈីគួងស្ដាយណាស់ទើបតែជួបគ្នាមានពាក្យមួយមិនដឹងថាបងព្រមស្ដាប់ឬទេគាត់គឺជាមេតបធំយើងគឺជារាសាមញ្ញជាមនុស្សដែលធ្វើដំណើរខុសៗគ្នាតាមវាសនារៀងរៀងខ្លួនល្អជាងអូននិយាយត្រូវមែនបងចាំហើយតំបន់ EU ឈីជីគួងឈ្មួញក្រាន់តែនិយាយមួយម៉ាត់ពីរម៉ាត់ក៏បងជឿដែរបើសិនជាបងគិតរួចហើយការងារនេះដោះស្រាយមិនចេញនឹងមានទោសប្រហារជីវិតសម្រាប់ខ្ញុំមិនអីទេប៉ុន្តែខ្ញុំគ្រាន់តែគិតដល់បងប៉ុណ្ណោះម្យ៉ាងទៀតកងទ័ពសពថ្ងៃនៅលើដៃយើងសិតតែជាកងទ័ពទុនជ្រីដឹងតែពីសន្លប់បើម្នាក់ម្នាក់ប្រុងស្ដាប់បង្គាប់នោះគឺជាការល្អតែបើមិនស្ដាប់បង្គាប់បងប្រកាសជាឈឺក្បាលសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត山河同城上